ឈាមស្រែកស្បែកហើយនៅទីបំផុតចាប់បានហើយឃាតករដែលជាទាហានដែលបានសម្លាប់ជនរងគ្រោះច្រកចូលក្នុងវ៉ាលីយកទៅទម្លាក់ចោលនៅឯខេត្តកោះកុងរាជធានីភ្នំពេញបាទតាមប្រភពព័ត៌មានជាបឋមបានបង្ហើបប្រាប់បណ្ដឹងថាដោយការពីរុស្ស៊ីលថ្ងៃទី25ខែមីនាឆ្នាំ2024នេះកម្លាំងនាយកដ្ឋាននគរបាលព្រំប្រទានក្រសួងមហាផ្ទៃដែលមានការសហការជាមួយនឹងកម្លាំងនគរបាលរាជធានីភ្នំពេញក្រោមការសម្របសម្រួលពីស្ថាប័នអយ្យការបានធ្វើការឃាត់ខ្លួនជនសង្ស័យជាឃាតករបានហើយដែលសម្លាប់ជនរងគ្រោះនៅខុនដូមួយកន្លែងក្នុងខណ្ឌទួលគោករួចហើយច្រកក្នុងវ៉ាលីដឹកសពយកទៅទម្លាក់ចោលនៅខេត្តកោះកុងឃាតករជាបុរសតុបតែងខ្លួនជាភេទទី3រីឯជនរងគ្រោះក៏ជាភេទទី3ដូចគ្នាដែរហើយពួកគេស្រឡាញ់គ្នាណាស់ប៉ុន្តែមួយរយៈចុងក្រោយនេះជនសង្ស័យបានខឹងនឹងជនរងគ្រោះបញ្ហាបាត់លុយកាក់រហូតដាច់ចិត្តសម្លាប់គ្នាជនសង្ស័យមានឈ្មោះញ៉ែបសុខុមភេទប្រុសអាយុ40ឆ្នាំដែលមានសញ្ជាតិជាជនជាតិខ្មែរនិងមានមុខរបរជាមន្ត្រីយោធានាយរងផ្នែកជីវសាស្ត្រនៅអគ្គលេខាធិការអគ្គលេខាធិការដ្ឋានអាញាធរជាតិទប់ស្កាត់អាវុធគីមីនុយក្លេអ៊ែរជីវសាស្ត្រនិងវិទ្យុសកម្មនៃក្រសួងការពារជាតិហើយបើតាមប្រភពព័ត៌មានបានប្រាប់បណ្ដឹងថាជនសង្ស័យបានធ្វើសកម្មភាពសម្លាប់ជនរងគ្រោះនៅក្នុងបន្ទប់លេខ16ជាន់ទី16ដែលស្ថិតនៅក្នុងខុនដូមួយកន្លែងសង្កាត់បឹងកក់មួយខណ្ឌទួលគោករាជធានីភ្នំពេញកាលពីចន្លោះថ្ងៃទី15ដល់ថ្ងៃទី17ខែមីនាឆ្នាំ2024ហើយបានច្រកសោកសំចូលក្នុងវ៉ាលីហើយដឹកយកទៅទម្លាក់ចោលនៅឯខេត្តកោះកុងពេលនេះជនសង្ស័យត្រូវបានសមត្ថកិច្ចនាយកដ្ឋាននគរបាលព្រំប្រទានក្រសួងមហាផ្ទៃកំពុងធ្វើការសាកសួរយកចម្លើយហើយក៏គួររំលឹកផងដែរថាដោយការពីវេលាម៉ោង 4:30 នាទីរសៀលថ្ងៃទី20ខែមីនាឆ្នាំ2024កម្លាំងនគរបាលព្រំប្រទានកម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលខេត្តកោះកុងសហការជាមួយនឹងកម្លាំងការិយាល័យបច្ចេកទេសកម្លាំងអធិការដ្ឋាននគរបាលស្រុកបន្ទុំសាគោរួមនឹងមន្ត្រីនៃមន្ទីរពេទ្យបង្អែកខេត្តផងដែរបានចុះពិនិត្យសាកសពនៅចំណុចក្បែរផ្លូវជាតិលេខ48ដែលស្ថិតនៅភូមិសាសភូមិជីមៀលឃុំម្ដងតឹងស្រុកបន្ទុំសាគរខេត្តកោះកុងត្រូវបានអ្នកធ្វើដំណើររាយការណ៍ថាគឺមានសាកសពត្រូវបានជនល្មើសវាយបែកក្បាលផ្នែកខាងមុខហើយញាត់ចូលវ៉ាលីជាប់ពណ៌ទឹកក្រូចហើយយកមកបោះផ្លុងចោលនៅចំណុចខាងលើប្រហែលរយៈពេល3ថ្ងៃមកហើយខណៈពេលកំពុងចម្រោះចុះពិនិត្យសាកសពនោះឃើញថាសាកសពមិនស្គាល់អត្តសញ្ញាណអ្វីទាំងអស់ប៉ុន្តែដឹងថាមានភេទប្រុសជាជនជាតិខ្មែរនិងដើមដៃឆ្វេងមានចាក់សាក់ជាអក្សរខ្មែរថាចងចាំដោយមានសរសេរលេខខ្មែរនៅខាងក្រោមថ្ងៃទី5ខែ9ឆ្នាំ2021ហើយសាកសពមានសភាពហើមធំក្លិននិងមានដង្កូវចោះនៅរសៀលថ្ងៃទី21ខែមីនាឆ្នាំ2024បន្ទាប់ពីសមត្ថកិច្ចបង្ហោះព័ត៌មានសួររកសាច់ញាតិនៃសពដែលត្រូវបានឃាតករសម្លាប់ដាក់ក្នុងវ៉ាលីនោះក៏ត្រូវបងស្រីបង្កើតជនរងគ្រោះបានស្គាល់ភិនភាកប្អូនប្រុសរបស់ខ្លួននៅត្រង់ចំណុចចាក់សាក់នៅចំណុចដើមដៃខាងឆ្វេងដែលមានពាក្យថាចងចាំថ្ងៃទី5ខែ9ឆ្នាំ2021ក៏បានចូលខ្លួនមកបំភ្លឺជូនសមត្ថកិច្ចស្រុកព្រមទាំងមានសៀវភៅស្នាក់នៅបង្ហាញសមត្ថកិច្ចទៀតផងបាទតាមការបញ្ជាក់របស់បងស្រីរបស់ជនរងគ្រោះដែលមានឈ្មោះឌួងជីផាអាយុ34ឆ្នាំថាជនរងគ្រោះមានឈ្មោះឌួងសង្ហាភេទប្រុសអាយុ32ឆ្នាំនិងមានទីលំនៅនៅភូមិថ្មសឃុំថ្មសស្រុកបន្ទុំសាគរខេត្តកោះកុងហ
ើយនៅចុងឆ្នាំ2023ដើមឆ្នាំ2024នេះបានទៅធ្វើការងារនៅក្នុង Sky Bar មួយកន្លែងឯរាជធានីភ្នំពេញផ្នែកសុវីហើយសមាជិកបានបញ្ជាក់ទៀតថាកាលពីរសៀលថ្ងៃទី21ខែមីនាបងស្រីជនរងគ្រោះបានសុំសមាជិកនិងអញ្ជើញអាចារ្យមកធ្វើពិធីបូជាសពជនរងគ្រោះនៅនឹងកន្លែងផ្លូវឃើញសាកសពនោះតែម្ដងដើម្បីយកធានទៅធ្វើបុណ្យតាមប្រពៃណីនៅឯលំនៅឋានវិញ។